ចាថាខ្ញុំអត់ស្គាល់អ្នកហ្នឹងឯងច្រឡំហើយខ្ញុំក៏អត់ដែរលេងឆាតមាន friend មួយអ្នកហ្នឹងទេអូយហើយអ្នកហ្នឹងដើរជាខ្ញុំនៅក្នុង comment នៅក្នុង Facebook រហូតហ្នឹងនេះ comment ជាខ្ញុំនៅក្នុងជាគេបញ្ញានេះគេអត់ដឹងស្អីគាត់ខ្ញុំមិនបោះហើយនឹងស្អីនេះអឺខ្ញុំដុតខ្ញុំខ្ញុំមិនដឹងអីផងមើលហើយជេរខ្ញុំអញ្ចឹងហើយខ្ញុំ mention friend ខ្ញុំនៅក្នុង Facebook ហ្នឹងទៅហើយនេះ screenshot មកនេះនិយាយទៅនឹងស្អីគាត់នេះមិនគាត់ជេរនេះនេះនេះខ្ញុំមិនបើខ្ញុំលេងជាមួយពូម៉ាក់ខ្ញុំហើយមកគាត់ជេរពូម៉ាក់ខ្ញុំហើយពូម៉ាក់ខ្ញុំដាក់បានអរគុណតាមពិតខ្ញុំតែស្គាល់ទេគេជេរតែមកបែកតែឆ្នាំហើយហើយខ្ញុំ mention ពូម៉ាក់ខ្ញុំមកហើយពូម៉ាក់ខ្ញុំក៏ដាក់អត់ស្គាល់ទេអឺខ្ញុំដាក់គាត់ជេរពួកយើងហ្នឹងនាមើលនេះសង្ឃាខ្ញុំគាត់ comment ដែរដែលពុកម៉ាក់ខ្ញុំគាត់ comment ថាកុំនិយាយជាមួយមនុស្សមិនដែលចូលរៀនអីហើយពុកម៉ាក់ខ្ញុំជេរអីជេរតែខ្វល់ទឹកអីកុំអពើកុំចូលពីប្រយ័ត្នដឹងហើយចូលគុកនេះខ្ញុំថត screenshot ខ្ញុំអត់មាន friend ជាមួយខ្ញុំអត់ដែរស្គាល់ចេះតែនិយាយឈ្មោះ Yulong Eun Yulong Eun Yulong Sua Long Sua អាអត់ long ណាទេខ្ញុំអត់ជុលហើយពូម៉ាក់ខ្ញុំក៏ដាក់ account fake ហើយលៀងលេងហ្នឹងក៏ដាក់អត់ខ្ញុំដាក់អត់ដឹងដែរហើយពូម៉ាក់ខ្ញុំមកដាក់ហ្នឹងឲ្យ fake ទេទៅខ្វល់អីជាមួយអំនឿអត់បានឯងមកវិញវាជាអីជាទេសំខាន់យើងសបាយរឿងយើងទៅបានឲ្យអល់ហើយពូម៉ាក់ខ្ញុំក៏ដាក់ថាបាយឆ្នាំមែននេះសុខសវណ្ណរោនេះខ្ញុំក៏មិនបានទៅស្គាល់គាត់ដែរខ្ញុំអត់ដែរស្គាល់សោះហើយខ្ញុំក៏អត់បានទៅចាប់អារម្មណ៍ដែរនិយាយទៅនៅក្នុង comment ហើយជេរគេពេញហ្នឹងខ្ញុំអត់យល់នេះនៅនេះក៏យ៉ាងដែរគេ comment ខ្ញុំទៅហើយខ្ញុំក៏អត់ទៅជេរគេស្អីដែរខ្ញុំសួរហើយបែបបានជាអ្នកជាគាត់នេះគឺយ៉ាងនេះគេខមមិនខ្ញុំស្អាតហើយសពុម៉ាក់ខ្ញុំនឹងហើយគុណធម៌ជីវិតខ្ញុំតែស្គាល់ផងហើយខមមិនទៅអញ្ចឹងខ្ញុំអត់យល់គុណមកនេះមានទៀតនេះអាងាប់មកទៀតខ្ញុំអត់យល់ខ្ញុំអត់យល់ពីគាត់នេះអីអឺមកម៉ែខ្ញុំអត់ដឹងទេតើឃើញមិនហ្នឹងខ្ញុំមកមានតែប៉ុន្មានអឺសិនអញ្ចឹងអីមកថ្លែងមើលខមមិនដាក់ friend ខ្ញុំ fan ខ្ញុំសិត pro like ទៀតអើយខ្ញុំអត់យល់ហើយមើលមែនខមមិនតិចណាអឺអូម៉ាក់នោះសា
ក៏ comment មកឲ្យដល់នេះពួកម៉ាក់ខ្ញុំនៅភូមិស្រុកមួយគ្នានេះហើយគាត់ comment មកអញ្ចឹងអញ្ចឹងឯវិញនេះនេះខ្លះជេរខ្លះវាបាយថ្នាក់ហើយ comment ខ្ញុំទៅអញ្ចឹងឯវិញណាឲ្យខ្ញុំអត់យល់មើលតែ4 10ម៉ោងបាក់ម៉ាញ់នេះវាដាក់កុំអូនេះមិនស្អីសឹក comment អឺមើលសិនចឹងចឹងឯវិញហើយបងប្អូនអរគ្នាប្រយ័ត្នប្រយែងអពពួកនេះវាបាយថ្នាំឯងនេះនេះពូម៉ាក់ខ្ញុំណាអ្នកណាដងចាំថាខ្ញុំអត់យល់ឃើញអត់មើលសិនចឹងចឹងឯវិញមើលកុំមិនសត្វឪហងឪគេណានេះពេចនេះពូម៉ាក់ខ្ញុំអត់មាននេះសពុមាខ្ញុំនៅសោកចំចិត្តគ្នានេះមកគាត់មកខមមិននេះគាត់ដាក់មលវ៉ាវទៀតខ្ញុំអត់យល់ហើយមើលសើចឹងចឹងអីវិញខ្ញុំមិនមកតែមានបន្តិចតែប៉ិតមកកកូហើយខ្ញុំក៏អត់សើបានខ្ញុំមកតបងខ្ញុំមកតែខមមិនតិចតួចតែអឺខ្ញុំអត់យល់អត់យល់ទេហើយគេហើយគេមកគិតទៅខ្ញុំនឹងជាគេនេះហើយហើយគាត់នេះគាត់ឆាតមកខ្ញុំហើយគាត់ថាខ្ញុំនឹងឯណាថាពីការបាយបញ្ជាក់សួរឡងទៅហើយខ្ញុំមិនដែរស្គាល់គាត់នេះអឺគុណធម៌ជីវិតចុះនោះអីអឺនេះហើយនេះហើយនេះដាក់តែមិននេះគាត់ថត screen shot ក្នុងនេះនេះនេះឃើញអត់ហើយខ្ញុំអត់ដែរស្គាល់លីងហើយគេមកនិយាយអញ្ចឹងហើយនេះគាត់អានគាត់ថាម៉េចខ្ញុំដែរទៅនិយាយកលូនខ្លួនឯងណាកាលពីដល់ខ្ញុំអត់យល់ខ្ញុំទៅបងប្អូនខ្ញុំខុសឆ្គងអីចោះថាតែខ្ញុំក៏បានជឿគាត់អីដែរហើយគាត់មកសិនចឹងហើយនេះ subscribe ខ្ញុំតែស្គាល់ BK ណាបាត់តបងនោះហើយបើអ្នកឯងត្រូវដោះស្រាយមួយខ្ញុំបើមិនចឹងទៅគ្រូសាស្ត្រអ្នកឯងទៅមិននៅមិនស្រុកអីហើយខ្ញុំមិនដឹងលោកឲ្យគេរឿងណាបែកនេះនោះឲ្យមកចឹងខ្ញុំអត់យល់ហើយអាមួយនេះខ្ញុំអត់ស្គាល់ទេនឹងមួយដុំមុខមួយផងវាអត់ហ៊ានដាក់មុខវាហ្នឹងវាមិនហ៊ានវាអត់ហ៊ានដាក់មុខវាទេវាដាក់ទៅហូគេអើយកាប់ខ្ញុំហើយនេះមើលវាមិនហ៊ានដាក់មុខវានេះដាក់យូរន្ត្រីសៀមឆ្កយវាសៀមយេតើខ្ញុំមិនដឹងទេតើតើបងប្អូនតាគ្នាបាទអគុណចាប់តំណឹងតែសូមប្រយ័ត្នប្រយែងអខោខ្លះគេខ្ញុំអត់ប្រជាអខោអត់ដឹងអីផងមកនិយាយអាឡុងអាមីងយ៉ាងណាខ្ញុំអត់ដែរស្គាល់ទេខ្ញុំអត់ដែរស្គាល់សោះនិយាយចេញពីចិត្តហ្មងអត់ដែរស្គាល់ទេធ្លាប់មានមិនអខោណែលក្ខណៈជេរខ្ញុំអញ្ចឹងណាខោណាទេខោមានធ្លាប់មានអខោអញ្ចឹងមកជេរខ្ញុំអញ្ចឹងណាហើយជេរហើយឆាតទៅពូម៉ាក់ខ្ញុំឆាតអីវិញហ្នឹងប៉ុន្តែអានឹងបាត់តែឥឡូវបាត់យូឆាយយូអីហើយត
តែមកឥឡូវនឹងទៀតថ្ងៃហ្នឹងថ្ងៃទី20អើថ្ងៃហ្នឹងថ្ងៃទី7 6ថ្ងៃហ្នឹងទី6ខែ12 2019តោះអរគុណម៉ោង21មើលបាទតោះបានហើយអាចឲ្យបងប្អូនបណ្ដឹងតែខ្ញុំអត់ដឹងបានដឹងខ្យល់អីទេ